Hello សួស្តីអ្នកទាំងអស់គ្នា Welcome back ផលីដាម្ដងទៀតថ្ងៃនេះដែលយើងនាំមកយក mod មួយហើយមុននឹងចូលទៅវីដេអូអ្នកគ្នាកុំភ្លេចចុច like and subscribe ឲ្យខ្ញុំម្នាក់មួយផងទុកជាកម្លាំងចិត្តខ្ញុំធ្វើវីដេអូតទៀតនេះគឺជា mod ទី1 mod នេះខ្ញុំយកមកតែមួយទេ mod នេះគឺរបៀបឡយមែនតើអានេះអ្នក PP អីថយមកដូចជាយើងមើលឃើញអូធំ បើអាហ្នឹងដាក់លេងក្នុង server ក៏បានដែរនេះមើលឃើញទៅធំដែលខ្ញុំកាន់ហើយអានេះឆាំងអាពណ៌រៀងលឿងលឿងនេះឆាំងហើយមើលឈាមយើងឃើញទៀតចាំមកខ្ញុំពាក់អាម៉ខ្ញុំពាក់អាម៉ឲ្យមើលមួយសិន OK នេះឈួននេះឈួននេះឈួននេះវាឃើញអាម៉នៅលើក្បាលយើងអ្នកគ្នាអាចមើលបាននឹង mod ហ្នឹងលយខ្លាំងមែនតើនេះគឺជារូបរាង mod ហ្នឹងអឺដែលខ្ញុំដាក់រូបនៅលើអេក្រង់ហ្នឹងអ្នកគ្នាប្រកាសជាឃើញហ្នឹងហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរបើសិនជាអ្នកគ្នាចង់បាន mod ហ្នឹងអាចទៅ download នៅក្នុង channel Telegram ខ្ញុំបានខ្ញុំនឹងតម្លាក់ file ទៅតែបើចង់ចុចចូល link អ្នកខ្លះអត់ទាន់បាន join Tele link Telegram ខ្ញុំហីអឺ channel Telegram ខ្ញុំណាអ្នកខ្លះគាត់អត់ទាន់បាន join ចាំខ្ញុំដាក់ link នៅខាងក្រោមអឺ comment ហ្នឹងហើយវីដេអូយើងក៏មានតែប៉ុណ្្នឹងដែរជួបគ្នានៅវីដេអូក្រោយ bye bye.